សួស្តីអ្នកនាងត្រូវការអីដែរផ្កាក៏ដូចជាប្រដាប់ភេទស្ត្រីវាមានច្រើនសត្វតបហើយសាមជនិតសម្រាប់ការលូតលាស់ដល់ពពុះបាក់តេរីដែលបង្កឲ្យរមាស់ទឹកអនាម័យស្ត្រីស៊ីម៉ាផ្សំឡើងពីរុក្ខជាតិ 100% ដូចជាផ្កាគ្រីសាន់តេមុំជីអង្ការនិងតែបៃតងមានប្រសិទ្ធភាពលាងសម្អាតហើយការពារប្រដាប់ភេទស្ត្រីពីពពុះបាក់តេរីដែលបង្កឲ្យរមាស់បានរហូតដល់24ម៉ោងទឹកអនាម័យស្ត្រីស៊ីម៉ាបំបាត់រមាស់នាំមកនៅខាងក្រអូបង្កើតភាពស្និទ្ធស្នាលដល់គូស្នេហ៍